ដីមាសបាទភ្នំក្រាំងដីមាសបាទកំពង់ឆ្នាំងណាបាទស្អាតណាស់កញ្ញាអូអ្នកឡើងទៅពេញដល់កបាទស្មើនេះគេឡើងទៅពេញអឺធ្វើការថ្ងៃច័ន្ទណាបាទអញ្ចឹងហើយគេឡើងពីថ្ងៃលល្ងាចថ្ងៃអាទិត្យបាទខ្ញុំជួនកាលខ្ញុំទៅព្រឹកថ្ងៃអាទិត្យបាទនៅលើភ្នំហ្នឹងយើងអាចជិះបានណាយើងអាចជិះវៀងមកជុំឡើងលើភ្នំហ្នឹងទៅបាទឃើញភ្នំក្រាំងដីមាសបាទភ្នំក្រាំងដីមាសបាទបត់តាសិនស៊ីសមុទ្រទៅបាទនេះឃើញទេបាទស្អាតហើយគេនេះបាទដើមថ្នោតដើមដើមថ្នោតអឺសងខាងផ្លូវនេះបាទកំពង់ឆ្នាំងកំពង់ឆ្នាំងអឺដើមថ្នោតច្រើនដូចកំពង់ស្ពឺបាទប្រហាក់ប្រហែលគ្នាបាទខេត្តពីរហ្នឹងបាទខេត្តពីរហ្នឹងណាបាទហើយនេះចិញ្ចើមថ្នល់កដាទ្រូងផ្លូវនេះស្អាតណាស់អានេះគេហៅផ្លូវវៀងក្រុងកំពង់ឆ្នាំងបាទផ្លូវវៀងក្រុងកំពង់ឆ្នាំងអឺសងខាងនេះក៏ស្អាតដែរនេះបាទឃើញទេបាទសិតភ្នំបាទនេះសិតតែជើងភ្នំណាអឺអានេះកដាលទ្រូងផ្លូវបាទនេះអឺទ្រូងផ្លូវបាទអានេះជើងភ្នំបាទធម្មជាតិស្អាតណាស់ណាបាទហើយនៅខាងឆ្វេងដៃស្ដាំនេះគេមានអឺខ្ចោះគេបាទសម្រាប់អឺឲ្យយើងអង្គុយសម្រាប់បាទសម្រាប់លំហែអញ្ចឹងណាបាទនេះស្ដាំដៃបាទស្ដាំដៃឆ្វេងដៃអត់មានទេអាឆ្វេងដៃបាទឆ្វេងដៃមានខ្ចោះគេអង្គុយលេងបាទមាត់ទឹកមាត់អីណាអង្គុយលេងស្មើនេះមនុស្សច្រើនណាស់បាទអ្នកទៅពេញច្រើនតែអីបើកលេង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 បាទកុំប្រញាប់ពេកផ្លូវនេះគេឲ្យបើកយ៉ាត់លឿងលបឿនណាលឿងលបឿនគេថាបាទនេះអឺជើងភ្នំនេះស្អាតណាស់កញ្ញាបាទជីវិតបាទបែបធម្មជាតិរស់នៅបានយូរជីវិតសាមញ្ញសាមញ្ញអឺធ្វើឲ្យយើងមានសេចក្តីសុខបាទជីវិតបែបស៊ីវិល័យរត់តាមគេតាមឯងអត់បានទេអានេះគេដឹកស្មៅឲ្យកូស៊ីបាទដឹកតកួនបាទតកួនបាទកុំស៊ីវិល័យពេកបាទរស់នៅបែបសាមញ្ញសាមញ្ញណាបាទវាធ្វើឲ្យយើងមានសេចក្តីសុខបាទនេះបាទជើងភ្នំបាទមើលជើងភ្នំទៅចឹងហើយស្អាតណាស់បាទបូដើមថ្នោតវាស្រែខែនេះវាស្រែបាទវាស្រែគេធ្វើស្រែ